Nee, auch nicht. Nee, nee. Mà tao nè. Đã. Bạn ăn nhiều lắm. Mà tao nè. Đã lừa luôn. Ừ. Chẳng bạn nè. Đó, chạy nhau. Nè. Tích bệnh. Tích bệnh. Nó đã nóng sao. Chạm mà xe. Là lôi cho nó. Mẹn cho nó. Nó không cho cả đọc với nó. Nó chạm một tích nè. Ừ. Ừ. Nó lao pha nó không chạm. Chạm. Nó lao cái nè. Chắc để chỗ hiệu bình chán ở đây nhỏ đầy lắm rồi. Ừ, ok. À, toàn bàn chút bàn liếng nghi là trên cà nung cũng trên cà nung ngươi vụ phê trong là được sạch lạ tin nữa nè. Ừ, nghĩ là ơi nè là នឹងវាស្រឡាញ់ណាអាអានេះអាដាក់ខ្សែកខ្មុំបាទយើងទៅអ្នកទិញដល់ពេលអត់ត្រង់ទៅឃើញដល់ពេលតាដឹងវាចេះថារបស់ចេះយកប៉ុណ្ណេះប៉ុណ្ណេះរហូតទៅបានខ្លួនឯងថោបាទដូចតែវាមិនចង់បានវាមិនត្រូវឲ្យយ៉ាងខ្ញុំសិលលាដល់ពេលដាក់ទៅចាំនឹងខ្ញុំសិលលាអត់អត់ឃើញឡើងចឹងវាចូលលក្ខណៈផ្លាទីនផ្លាលាយសាច់ផ្លាទីនស្រឡាញ់តាជាក់ត្រជាក់ហើយនេះទឹកសាច់ជោគនេះក្ហាយឆ្នាំកាលនោះដាក់ហ្នឹងឡើងកាលខ្ញុំដាក់អត់ឡើងបាទមិនដាក់អត់ឡើងទេខ្ញុំយកអីស្អីចលៃទៀតបាត់ទៅយកអាខ្លាំងខ្ញុំដាក់ឡើងអូអីយ៉ាអត់សើចអត់ទេនេះអសិចមាសដូចគ្នាកាលនោះអត់ដាក់កាលនោះហូចនេះក៏យើងអត់តកោវិញតិចតិចណាអាចអត់តន់ជូតអត់តន់កុសដែរមែនមិនមានកណាត់អីចោលបន្តិចណាតែប្លែកទឹកកសិចបើថាដៃធម្មតាដាក់ទៅកាត់ឡើងផ្សេងដៃហ្នឹងហ្នឹងក្រាប់ហ្នឹងខ្ញុំមិនដាច់ជូតមួយហ្នឹងកាន់មកដាក់ទៅនេះទីមិនណាអើទៅនីតិមកចាប់ទៅតាមនឹងចំណៃមានអីគេមិនទៅក្នុងយើងបងវាដាក់ទៅក្នុងកាមនោះស្អាតខ្ញុំអត់បានធៀបយកមកខ្ញុំថាទៅភ្នំព្រឹកទៅនេះដាក់ហ្នឹងទៅមានចំណៃព្រឹកលើកឡើងទៅបាទប៉ុណ្ណឹងបានអត់ស្លៃក្រដាស់ហ្នឹងយ៉ាប់មើលដែរទៅពពកាណូមែនមកអូនបាទគេកាន់នោះគេដាក់គេចង់បានណាតែតាមវិញមកដល់ពេលវាទៅមកខ្ញុំថាខ្ញុំយកគេបាត់ហើយខ្ញុំទុកគេណៃជូតហ្នឹងអត់ជូតទៅមើលខាត់ចឹងអាចឡើងផ្កាណោតិចណោមិនចេះអង្ការគេបន្តអង្ការនោះឡើងចំពោះក្រោយឡើងឡើងចេះឡើងទុំដែងទៅហ្មងឡើងទុំដែងការនោះបាទខុសវិញគេបន្តពីលោម្ដងទៅការនោះឲ្យវាសំត្រៃលៀងអត់គេលៀងគេយកអីលៀងអត់អ្ហ៎ចលៃគេយ៉ាងហ្នឹងមានចលៃគេមានចលក់ទឹកលៀងអីអើនេះហើយទៅមកខ្សែ
មិនទេឲ្យវារត់ចឹងខុយវាកាត់នេះដូចមាសចានមូលហេតុដូចមាសគឺទឹកសេចក្ដីរត់មាសដាក់ទៅទឹកសេចក្ដីរត់ដូចគ្នានៅមកកន្លែងដូចគ្នាអានេះគេផ្សំនឹងធាតុលោហៈលោហៈបាទលោហៈធាតុរបស់គេបាទគេដើម្បីផ្សំកុំឲ្យពុលបាទពីសម័យបរាំងគឺលាយបាទសម័យបរាំងបាទនំហេគេហៅថាលីសណោស្នោសម័យនោះក៏មិនធម្មតាមិនដូចស្នោសម័យយើងនេះ